សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកញ៉ាំបុកល្ហុងបុកល្ហុងជាមួយនឹងនំបញ្ចុកតែនិយាយថាបើនិយាយពីក្លិនវិញគឺឈ្ងុយហ្មងដោយសារតែយើងដាក់ទឹកប្រហុកទឹកប្រហុកច្រើនញ៉ៃលើទឹកមាត់ភ្លក់មើលសិនឆ្ងាញ់ហ្មងចូលមកខ្ញុំញ៉ាំព្រមមកអត់បងអង្គយូរណៃឃើញដល់ស្ដាំផងអញ្ចឹងណាខ្ញុំបកហុងមិនចុកតែគួរទៅបាក់ยังทมดิយើងនឹងចុកតែមកតោះមកយើងស្រោទឹកប្រហុកទឹកប្រហុកឲ្យទឹកបុកល្ហុងតោះមកយើងដាក់ចូលមាត់ឆ្ងាញ់ណាស់មុខម្ហូបងាយងាយដែលអាចធ្វើខ្លួនឯងញ៉ាំបានហើយបើយើងចង់ញ៉ាំក៏យើងអាចរកទិញចិត្តទៅផ្ទះញ៉ាំបានដូចគ្នាចាំមកតែអូខេចាំតែហល់ហោះបុកហងនេះអត់មានប្រាំប្រៃទេព្រោះយើងបុកបែបដាក់ទឹកប្រហុកហើយយកក្តាមឆ្ងាញ់ពេកភ្លេចមើលកោអាវអ
นี่ฮะเดี๋ยวขนมจ๊อกไปเผาจักก่อนฮะจะนิ่มพอแล้วเปรี้ยวกระชากไปเผาก็ดูวันสักหนึ่งนี่ไงเมื่อมันมีเงาเงาไหมเนี่ยแค่นั้นแหละมามาหน่ามาเตะมาหน่ามาเตะโอเคโอเคตะมนได้จ้ะบ๊ายบายมาจ้องคอยฮัลโหลมอดริ